ទីលានចាក់សម្រាមលំដាប់ស្តង់ដារលើកដំបូងត្រូវបានដាក់ឲ្យដំណើរការរដ្ឋបាលខេត្តប្រាសីហនុសម្រេចដាក់ឲ្យប្រើរណ្ដៅចាក់សម្រាមថ្មីមួយកន្លែងដែលស្ថិតនៅក្នុងភូមិអូតាសេឃុំអូអុកញ៉ាហេងស្រុកប្រៃនោះខេត្តប្រាសីហនុដែលមានចម្ងាយចុះពីផ្លូវជាតិលេខ4ប្រមាណ3គីឡូម៉ែត្របន្ទាប់ពីសាងសង់រួចរាល់នៅរណ្ដៅនៅក្នុងដំណាក់កាលទី1ការពីដើមខែវិច្ឆិកាឆ្នាំ2026ទីលានចាក់សម្រាមនៅក្នុងដំណាក់កាល
ដែលបានញែករួចដើម្បីកែច្នៃឡើងវិញនៅស្ថានីយ៍ថ្លឹងរថយន្តដឹកសំរាមចូលរណ្ដៅប្រចាំថ្ងៃទីលានចាក់សំរាមថ្មីនេះមានផ្ទៃដីសរុបប្រមាណជា 50 ហិកតាប៉ុន្តែសម្រាប់ជំហានទី1នេះធ្វើនៅលើដីចំនួន 17 ហិកតាសិនលោកហុកសុកកាន់ដារ៉ូនាយកគ្រប់គ្រងទីលានទុកដាក់សំណរឹងសំរាមទីប្រជុំជនខេត្តប្រសិទ្ធនុបានឲ្យដឹងថាសំរាមដែលយកមកទុកដាក់នៅទីតាំងថ្មីនេះគឺប្រមូលពីក្រុងប្រសិទ្ធនុនិងស្រុកប្រៃនុ
បានអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់